តាំងពីក្តាប់មកនេះធំហ៎ពួចធំហ៎អូយមើលនេះបងប្អូនគ្មានក្របទេសង្ស័យក្របនៅខ្ជិញអញផ្អែមដល់កនេះឲ្យបងរឹកដែរស្រឡាញ់ផ្សេងក្នុងសំឡងសំឡឹងអូយមើលនេះថៃវាបែកជាតតកបងសិតខ្ទិះក្នុងទឹកលោហ្មងតឡាឆ្អិនហើយយើងបងព្រួយមរុំហើយនឹងព្រួយគេដៃចូលតឡាឆ្អិនហើយយើងបងព្រួយមរុំហើយនឹងព្រួយគេដៃចូលនឹងមានហូបមកគេជៀនឡងតងងៀតចាអូតឡាឆ្អិនដាក់ដល់ថៃចូលចាងាយស្លងចាតើបានហើយសឡកណែក្នុងសំឡងសំឡងចាំមែនចាសឡកនេះទៅអត់ទៅយើងហឹមបួនអ្នកដៃប្រាំអ្នកដៃនោះទីនេះអត់ចូលចិត្តណាសឡកបហាកោអញ្ចឹងអត់ចូលចិត្តណាចូលប្រទៅចិត្តសឡករបស់ឆ្នាំយ៉ាងប៉ុណ្ណឹងពុយគឺយើងលើចុះបាទថ្ងៃសឡកបហាបងអូនត្រីលាយកូនកើកូនកើជៀនណាក្រៅកាត់ក្រៅកាត់កើតែមិនកើតបងទៅកាត់ក្រៅបងប្របាក់វិញក្នុងទៅខ្ជិញញញបងកាត់ក្នុងចាក់អាហ្នឹងទុកចឹងបាត់មុតដៃអត់ត្រឡាចមានរោមអត់រួចទេចូលរួចទេអូខ្ជិញដល់តខ្ជិញញញនោះនៅមួយទៀតនៅពីរកាត់ចឹងវាកាន់តែចេញមកទៀតនេះនេះបងហើយនោះនោះស្អាតដល់កោនោះលើ4ជំរាបជួរនោះហាស្លោបហើដាក់ឃ្លោកត្រូវជាងហ៎អរេដាក់ស្លាច់ចឹងទៅណាទៀតឡើយដាក់កន្លែងនេះមុខត្រួយណងបងមែនត្រួយណោឯងត្រួយណងណងបេះឃើញមានមួយដែរហាក់តាណាបាត់ហើយណងអាទូចក៏បេះតាចាអាទូចអានេះទៅបេះបាត់ហើយនិយាយយើងអត់មានធ្វើការផងទៅបេះអាព្រឺមរុំញ៉ាំអត់ស្លោឯងអត់ទេស្លោតឡាចទេអូព្រឺមរុំស្មៅប្រោកប្រាណចូលកើតអត់ក៏ដាក់ចដាវិញខាងនោះជួបបានជួបបានចឹងបណិតមើលស្របួលនេះនេះម្ដេញនេះបងដឹងនេះមើលស្របួលយប់ប្រឡប់យើងត្រូវមើលដាក់ដាំម្លិះប៉ុណ្ណាណៃអឺស្អីដាក់ថែម3 4ដាំទៀតនេះខ្ញុំដាំ2 3ដាំក៏ដល់2 3ដាំនេះមិនដាំអូឃើញនេះមើលក្រុមស្របួលដល់ហើយបងដល់ដាក់ចដៅដាក់ចដៅពីក្រៅឡើងពីក្រៅវិញដាក់ចដៅឡើងពីក្រៅបាននេះជាង
កាច់មកអីវាដុះមកវិញហ្នឹងកាច់អញ្ចឹងវាដុះកាន់តែលឿននោះខាងលើនៅច្រើននេះបងខាងលើធំទៅធំទៅដើមចាំដាំថែមព្រោះមានតែម្ដើមអេដាំថែមបានម្ដើម5ដើមហ៎3 4ដើមហ៎ចាំថែមទៀតស្អែកនៅទៅស្រែបងប្អូនចឹងយើងស្លោមានបន្លែអីយើងបេះបន្លែហ្នឹងមកខ្លោកណាពីទៀតណាប្រចាំមើលទូឡើងស្អាតតោះបែរទៀតនេះសត្វត្រួយនេះនេះមើលនេះបោះដៃនេះលើនេះសត្វតែត្រួយបោះដៃមកនេះត្រួយឃ្លោកឃ្លោកឯណាត្រួយឃ្លោកស្លោតកើតទេអត់ចង់ញ៉ាំញ៉ាំបានចាញ៉ោឥឡូវទៅក្រោយបែរហំទៀតដៃអូដើមនេះឌួបាត់ហើយមានកាយបាទមកផ្លែតបានមកកាច្រែងបាទតគួនទៅដល់ស្ញេះបាទតគួនអញ្ចឹងមុនកណ្ណាយកដាក់ចូលទឹកគឺដឹងអត់ដោះបាទនេះដោះមកនេះតគួនឲ្យតែដាក់ចូលទឹកអញ្ចឹងហើយហើយភ្លៀងមកទៀតនោះលាស់ខ្ជិញញញអញ្ចឹងមកស្រស់មីស្រស់អីឆាតគួននេះបានច្រើនបន្តិចមកមើលផ្កានេះបងប្អូនមើលផ្កានេះផ្កាដោះកតែគាត់យើងបេះនឹងក្រមឯងមើលនេះគ្រាន់តែ3 4ត្រួយហ្នឹងហូបអស់ទេក្រមទៀតមើលសម្អាតផងសក់ស្រែចំការអញ្ចឹងតែអត់មើលពងជើងឡើយនេះបងប្អូនហូបអស់ទេនៅខាងនោះទៀតខ្ជិលឈោងឡើងលើខ្វាយនេះអត់ទេច្រើនណាស់នៅខាងនោះដើមទៀតទៀតតែប៉ុណ្្នឹងបានហើយត្រួយទៀតបានហ្នឹងបន្តិចមួយហ្នឹងមកដៃអូខ្ញុំឃើញអញ្ចឹងមួយឆ្នាំលោប្រហែលបងប្រហុកគុលខៃគុលខៃខ្ញុំដាំក្នុងធុងស្នោឥឡូវទៅបាច់បងប្អូនណាដល់សារទៀតខ្ញុំឃើញដាក់ដាំធុងស្នោឥឡូវហ្នឹងបានផលហូបហើយនេះបាទល្អដល់ចាំដកវែកកណ្ដាលបង្វាយទៅធុងស្នោផ្សេងមួយទៀតហ្នឹងហើយហ្នឹងហើយហើយលើកទៅណាក៏បានដែរនេះលើកទៅវាលស្រែហើយកាត់ស្លោក៏បានបានផ្ទីស្លោជាមួយផ្ទីទៀតអីអូក៏បានផ្ទីល្អនេះសិនតែផ្ទីនេះកាន់អូចាំដាក់ផ្ទីគឺនៅទូសុខក្នុងអញ្ចឹងកន្លែងផ្សេងផ្សេងមានមកកោកទៀតនោះបែកអីបែអីម្រះព្រៃស្អីអូអង្គ្រួយដើមអង្គ្រួយមិនច្រើនមិនទៅកាត់ជិតដៃញ៉ឹងញ៉ឹងណែពូសឡោបហើដូចមិនតែឃើញស្លោយូរហើយណាស្លោបហើនឹងត្រូវហើយខ្ញុំតែស្លោយូរហើយនោះវាយសាច់ឆ្នាំងដីទៀតមកកញ្ជើញក្រាន់ណាបងហើនេះបងប្អូនឃើញឃើញខ្ទមស្រែទូចប៉ុណ្ណឹងបងប្អូនមិននេះបេះលេងលេងទេហមបេះមែនតើទៀតចឹងអីអូល
ដាញ់ទៅរកកូនកើបានបង3នាក់ធីមវា3នាក់ហ្នឹងមិនសុំមិញបានផែកន្លះគីឡូឯងបាទអាមរុំបាទហើយត្រួយនៅនោងមកនេះអូយខ្ចីខ្ចីដោះកណាត្រួយអង្គាសដីលៀងក៏មិនអស់រោមដែរតែសាខ្ចីខ្លាំងហ៎ទំប្រហែលថ្ងៃនេះមកផែមួយអាទិត្យតាំងមកស្ដាប់មកនេះធំហ៎ពួចធំហ៎អូយមកនេះបងប្អូនគ្មានក្របទេសង្ស័យក្របនៅខ្ចីញ៉ាញ់ផ្អែមដោះកណានេះនោះមកសបកខ្ចីញ៉ាញ់តែតឡាចឆ្ងាញ់យើងឃ្លោកតែប្របាក់ដាំយើងឃ្លោកបាយពុះហ្នឹងបងមើលក្របចុះខ្ចីលវូមិនបានសឡោប្រហើគេចិត្តតឡាចអញ្ចឹងមូលហេតុអីតឡាញតែចិត្តមិនក៏ស្លោមិនក៏ចិត្តស្ដាងស្ដាងអញ្ចឹងទៅព្រោះឆ្ងាញ់ហ្នឹងឃ្លានមុនមកហ្នឹងជួយញ៉ៃបាទមានអ្នកស្លាប់ទៀតបងភ្លេចបន្ទាបមិនស្មោតខ្ញុំថាទៅរកកូនកើមួយដែងបាទអូនអត់ឲ្យទៅលឺស្មោតលែងឲ្យទៅបរិយផ្លោមួយត្រីបងត្រីដៀបត្រីងៀតបងអត់ត្រីត្រីស្ងោហើយត្រីចំហុយហ្នឹងនៅថ្ងៃមុនត្រីហ្នឹងត្រីដៀបបងប្អូនតែដៀបនេះជាអិនហើយហើយយើងដាក់ដងធំតកអត់ទៅអញ្ចឹងវារឹងក៏សេទូតកតែយើងត្រូវបេះវាបេះយកទៅសាច chuông cho ăn lươn tập tụ lươn cái đau chuông ông chuông thầy quất lo mẹ lúc đó cái đau thề và hai cái nữa nè và lại thò một chiếc trầy tinh xa mà đang đài và qua bài cho ăn này lấy dương bông bà học chưa bông bà học ní bà học sạch sót ấy bà học trầy ro sạch sót ហើយអត់បងច្រើនទេគ្រាន់តែបងឲ្យឈ្ងុយឈ្ងុយបងច្រើនវាឆ្ងាញ់មិនមើលច្រើនពេកបងអស់ឆាប់អស់ឆាប់អស់លពើល្មួតបងបន្លៃសបកបងអូមេកមានដៃមករកមករកកូនកោមកវារកកូនកៅបងពូប៉ាលឿងស្អាតលពើល្មួតហ្នឹងបងពូគាត់ឲ្យអាប្រដាក់ចាប់ធ្វើចាប់តឡនតនបានធ្វើផងអរវល់ពេកអត់ទាន់បានសេរីចាំរៀបចំតាមក្រោយលើឲ្យដៃចាប់តាមធម្មតាសិនអូបងប្រហុកចូលឈ្ងុយខ្លាំងមែនបង
មានបាយទៀតហើយមិញមីហិលដល់ឈ្ងុយដាក់លប៉ៅមុនព្រោះលប៉ៅក្រឆ្អិនទៅលះខ្លាំងមកដៃមកវារកកូនកើបបានកែបទៀតដៃបានកែបទៀតបងច្រើនណាស់ផាច់តែបានចាប់បានកន្លះគីឡូដែរបានយើងចាធ្វើទុកកន្លែងកក់ទៅថ្ងៃណាយើងហូបយើងមានមហូបហូបហ្មងលប៉ៅឆ្អិនហើយអូតិចទៀតហ៎លប៉ៅផុយតិចទៀតលប៉ៅផុយសិនបងប្រហែលត្រីងៀតត្រីហ្នឹងឆ្ងាញ់ហ៎បងថ្ងៃនេះវាសឡោសឡោឯណាមែនច្រឡំសឡោសឡោអូចឹងសឡក់ខ្ញុំឥឡូវញីក៏ក្រៃនេះហាសឡក់នេះតបែកអូមួយគីឡូបាទមួយគីឡូគីឡូខ្មែរញ៉ាំយកអីវាញ៉ាំកុំអីអូសារជាតិពពុះពីជែងវ៉ាជាតិសម្បើមកនេះត្រីដៀបឆ្អិនស្រាប់ខ្នែកខ្នងសំឡងសំឡឹងក៏បន្តិចឲ្យបងរត់តែក្រឡាញ់ភ្នែកខ្នងសំឡក់សំឡឹងយើងបងតាឡាជើងឲ្យបងរត់តែស្រឡាញ់ភ្នែកខ្នងសំឡក់សំឡឹងអូយមើលនេះថៃវាបែកជាតិតែកបងសិតទឹកខ្ទិះក្នុងទឹកលហ្មងគប់ទឹកហ្នឹងនេះមីហិលហើយមកបាយទៀតនេះដាក់អំបិលផ្សិតទៅអំបិលណាចាបាទតើត្រីឆ្ងាញ់ជាងអរេប្រហុកទៅខាងបាល់ថៃគឺអត់ថាប្រហុកឯងទៅអាចអន្តរាយសិនបានយើងបងបលាយខៀវហើយដាក់ចុះមកចាប៉ណ្ណាតលាចិនហើយយើងបងព្រួយមករុំហើយនឹងព្រួយគេដៃចូលនៅមានមហូបមុខទៀតជៀនកន្លងតនងៀតចាអូមានគុលកៃហើយដាក់គុលកៃចូលចានឹងខែសឡក់ហ្នឹងចាតែប៉ុណ្្នឹងឯងមិនបហើយសឡក់ភ្នែកខ្នងសំឡក់សំឡឹងអញ្ចឹងមែនចាខែបលាយធៀងតិចហូបអស់ទៅយើងអឺ4អ្នកដៃ5អ្នកដៃនោះស្រីមីគាត់ចូលចិត្តណាស្លោប្រហាកកោអញ្ចឹងគាត់ចូលចិត្តណាចូលបងប្រុសចូលចិត្តគាត់ស្លោម្ដងមួយឆ្នាំតែប៉ុណ្្នឹងពុះហើយគឺយើងលើកចូលបងប្រុសថ្ងៃនេះអឺតុបណាស់តុបអីសត្វញ៉ាំអីអូសត្វវ៉ៃស្ទីងនោះស្ទីងយកពីកន្លែងមីហលវិញខ្លះសេមួយថ្ងៃដៃរដៃរមសិលមិញមួយចានមួយចានហ្នឹងទៅទិញគេមិនតិចលុយទេណាមកប៉ែតអត់ទេណាទៅទៅជាទេអាយខំខ្វាក់អីមួយទៀតវាទៅដល់អើយមកចានមួយចានអើទៅលោកចាស់ហ៎ចានហើយប្រហុកចាស់ទៅឈឺ
ដូចគ្នាទេឆ្នាំមានប្រហុកកាប្រហុកស្មោះងាញ់មិនមកអើយខាងហូបយូរអើយចង់100ឆ្នាំហើយខាងហូបទៅឡោះ100ឆ្នាំអើ100ឆ្នាំអើយុ200ឆ្នាំហើយណោះកូនកើថើមួយអាឡាក់តែកូនកើអានឹងឃៀតហ៎ទៅមកមកទៅហត់ជើងមកហប់ហិងរត់ជើងមិនធម្មតាញាក់ជើងពីព្រួយយើងហូបឡាក់ដល់ញឹកមិនហប់មិនយកឆ្អែទៅអត់ក្បាយទៅលើមួតហ្មងដៃចាំដែរមានទៅមាននៅក្រោមទៅទៀតដែរទៅទៀតពេលឡើងស្វិតល្អហ្មងចាំអត់ស្មងអើយឲ្យទៅច្បាស់ទៅមកវិញពីហាមមួយណាក៏បានអឺតែណោកបានតែដឹកបានដូចគ្នានោះបរាំងម៉ត់ដូចលឹកចានណាបាទបាទដូចគេដូចគេរស់ណាតែប៉ុណ្្នឹងខ្លាញ់ចឹងគេជក់គេយ៉ាងចឹងទៅទីហូអូគំគើមិនដែរពួកដែរហ៎គំគើមិនដែរហ៎ដាក់ទៅបាយទៅមែនមែននេះបើសិនជាពេលវាធំឡើងវាឃើញតូនកើហេតុទឹកមាត់មកមុខដូចអាដែរថាមុខដូចអើ
ស្ដៀងដូចនោះបាទខកមានសក់ដៃខកមានសក់ដៃតាមមុខដោយឪហើយវាថាអេខកខកមានសក់ងាញ់ងាញ់ហូបឲ្យឆ្ងាញ់ឡូស្លាប់ទៀតអីឡើងនៅដល់អរមុនយកមកចាក់ឡាលុះនោះញ៉ាំទៀតទៅយកពួកញ៉ោអត់ជួយមិនញ៉ោអត់ជួយមែនទេបងណោតោះណាស់ទៅទៅរកចាក់ឆ្អឹងមើលមិនឆ្អឹងមកយ៉ាងណាឯណាទៅរៀនខ្ញុំដាក់ស្រកមរុំប៉ែនខាញ់មិនទៅស្មួយនៅមកអើខ្ញុំឡាយផងទៀតបែរមិញហ្នឹងសូមមកចុកក៏ត្រូវណាអត់ទៅឡោខ្ញុំមកហើយមកមើលទៀតអាយហត់មកគេឡោមកពេលងាស់ទៅបងតៃបេះមកងាស់ចិត្តទៀតហើយអើដល់ដល់មកមើលទៀតទៅឡោណាស់ហ្នឹងណាលឹកទៅណាស់យ៉ាងលឹកយ៉ាងមកអត់ចិត្តដែរណែណែលឹកអស់អស់ទៅមួយទូចនេះអាយពេញខ្លួនចាំមកទុកអាឡេអាឡេដល់សុទ្ធលូលូចុចបាក់តែមកប៉ែតបានមិនព្រីចង់មកប៉ែត
តែនៅណាមកឲ្យចូលក្នុងឲ្យអ្នកផ្លឹកក្នុងគាត់អ្នកផ្លឹកក្នុងអើអាចឯងបាច់ចូលកាហ្វេអ่ะចង់បានទូណាចូលកាហ្វេអ្ហ៎ពីដាក់ចូលកាហ្វេអញទៅដែរអើយអាចឯងហ្នឹងអូវត្តអស់ហ្នឹងទឹកទឹកគេទេហ្នឹងបាទបាទណាឆុងឆុងពីយើងញ៉ាំមកចាប់ពីណាអើម៉ែណាញ៉ាញ៉ាំសបាយអត់ទៅពោះអឺណាតាអីរឺណាព្រៀមជួយឆ្នាំវិយ៉ាស៊ីតបាយអឺទៅបងបាយ